ខ្ញុំជួយអង្គុយយើងត្រូវប្រាប់ទៅភិក្ខុព្រះញ្ញាអង្គរះបន្តសាវនាការជាបន្តទៀតអង្គជំនះជូនវេទិកាទៅចក្រមហ្វេនដើម្បីសម្រេចលើសំណើសុំរបស់សហព្រះញ្ញាសូមអញ្ជើញលោកចក្រមជាក្រុមហ្វេនអរគុណលោកប្រធានអង្គជំនុំជម្រះដាក់ចូលក្នុងផែនតាងនៅផែនទី1ដែលសហព្រះញ្ញាបានបញ្ជាក់ស្នើសុំដែលជាផែនទីបណ្ដាញផ្លូវថ្នល់កម្ពុជាអគ្គនាយកចំពោះផែនទីផ្សេងផ្សេងទៀតគឺអង្គជំនុំជម្រះអនុញ្ញាតឲ្យប្រើផែនទីដែលមានចំណានៅក្នុងអំឡុងពេលសួរដេញដោលទៅអ្នកជំនាញអ្វីដែលយើងយល់គឺថាគឺជាឧបករណ៍ដើម្បីបង្ហាញទីតាំងដែលបង្ហាញអំពីភាពជាតំណាងដែលប្រើនៅក្នុងការសិក្សាផ្សេងផ្សេងនេះជាអ្វីនេះគឺថាភាពត្រឹមត្រូវដែលអង្គជំនាញត្រូវពិនិត្យមើលគឺថាគាត់ជាអ្នកជំនាញគឺមិនមានអតិពលអ្វីទៅលើពីគីណានោះទេជាងគឺថាបើគាត់ដឹងគាត់អាចនឹងប្រាប់ភ្លាមភ្លាមពីបញ្ហានេះចំពោះសំណើផ្សេងទៀតដើម្បីសុំដាក់ចូលជាភស្តុតាងនោះយើងនឹងរង់ចាំសំណើដែលនឹងដាក់នៅពេលតាមក្រោយនឹងសម្រេចទៅតាមនោះអរគុណលោកស្រីចៅក្រមនៅក្នុងការសួរដេញដោលទៅអ្នកជំនាញរូបនេះអនុវត្តតាមបទបញ្ញត្តិនៃវិធាន91ស្ទួននៃវិធានផ្ទៃក្នុងអវតកអង្គជំរះផ្ដល់វិធានការជូនទៅតំណាងសហព្រះញ្ញាក្នុងការសួរដេញដោលទៅអ្នកជំនាញមុនភាគីដទៃទៀតនៃរឿងក្តីហើយតំណាងសហព្រះញ្ញារួមជាមួយសហមេធាវីនាំមុខមានរយៈពេល3វគ្គសាវនាការសូមអញ្ជើញលោកព្រះញ្ញាសូមអរគុណលោកប្រធានសូមជម្រាបសួរលោកប្រធានលោកសិស្សជាក្រុមសូមជម្រាបសួរភិក្ខីសាធិអ្នកជួននិងសូមជម្រាបសួរអ្នកជំនាញខ្ញុំឈ្មោះសុងជវ័នជាតំណាងសហព្រះញ្ញាជាតិហើយនៅព្រឹកនេះខ្ញុំមានប្រធានបទសំខាន់មួយដើម្បីពិភាក្សាជាមួយនឹងអ្នកជំនាញមុននេះលោកប្រធានអង្គជំនាញរះបានពិភាក្សាពីចំណេះដឹងជំនាញនិងបទពិសោធន៍របស់អ្នកជំនាញរួចហើយហើយមុននឹងចាប់ផ្ដើមសួរសំណួរខ្ញុំចង់ជម្រាបទៅអ្នកជំនាញថាខ្ញុំនឹងចាប់ផ្ដើមដោយប្រធានបទដែលនិយាយអំពីការរៀបអភិវិពានៅមុនរបបខ្មែរក្រហមដោយសារចង់ឲ្យអង្គជំនុំជម្រះស្វែងយល់អំពីភាពខុសគ្នាបន្តិចរវាងការរៀបអភិវិពាមុនរបបខ្មែរក្រហមនិងនៅក្នុងរបបខ្មែរក្រហមអញ្ចឹងសំណួរទី1ដែលខ្ញុំចាប់ផ្ដើមសួរទៅអ្នកជំនាញគឺថាសូមឲ្យអ្នកជំនាញជួយពន្យល់អំពីការរៀបអភិវឌ្ឍន៍នៅមុនរបបខ្មែរក្រហមតើនៅមុនពេលដែលខ្មែរក្រហមឡើងកាន់អំណាចនៅក្នុងប្រទេសកម្ពុជាមានការអនុវត្តឬមានទំនៀមទម្លាប់នៃការរៀបការដែរឬទេហើយប្រសិនបើមានតើការរៀបការនោះគឺធ្វើឡើងដោយមានអ្នកណាខ្លះចូលរួមជាឧទាហរណ៍មានតែខាងកូនប្រុសកូនស្រីឬក៏មានខាងសមាជិកគ្រួសារចូលរួមផងដែរThank you very much. To answer to your question about the traditional marriage before the Communist time, I don't have any accounts from the French colonial time or the Japanese occupation time. So perhaps what I can explain is only from 1950s or 1960s after the Xi'an regime, which I would call tradition, and immediately before the Khmer Rouge.
ការរៀបការតាមប្រពៃណីមុនកម្ពុជាប្រជាធិបតេយ្យតាមប្រពៃណីសង្គមកម្ពុជាត្រូវបានរៀបចំដោយឪពុកម្ដាយដើម្បីរៀបការកូនហើយឬក៏មានការយល់ព្រមពីឪពុកម្ដាយដើម្បីឲ្យកូនរៀបការចំពោះការធ្វើសេចក្តីសម្រេចរបស់តានារីវិញកូនស្រីវិញគឺមិនមានការសម្រេចទេពីព្រោះថាឪពុកម្ដាយរបស់ខាងកូនស្រីជាអ្នកណែនាំកូនស្រីឲ្យរៀបការហើយកូនស្រីរងចាំឲ្យឪពុកម្ដាយធ្វើសេចក្តីសម្រេចជំនួសនាងម្យ៉ាងវិញទៀតកូនប្រុសមានសេរីភាពច្រើនជាងtheir own marriages by proposing to his parents or guardians or relatives who could approach to the parents of a girl that he wants to marry. At any case, mostly the weddings were arranged by the parents and decided by the parents. So even though a boy wanted to marry with a girl that heheកូនប្រុសដែលចង់រៀបការមួយខាងស្រីដែលគាត់ស្រឡាញ់បើសិនជាគេខាងស្រីបដិសេធគេពិបាកនឹងសុំការយល់ស្របពីឪពុកម្ដាយដើម្បីរៀបការកាលណាមានការព្រមព្រៀងហើយរវាងភាគីទាំងសងខាងមានន័យថាឪពុកម្ដាយខាងកូនប្រុសហើយឪពុកម្ដាយខាងកូនស្រីហើយIf the family follows a very traditional way, they would have an engagement ceremony. But immediately before the war, after especially the coup, this ceremony was not done because of the very difficult situation and the bombing. But anyway, the process after the approval of the both parents would be to set the date for the wedding ceremony. And the traditional, the fortune teller might be called to decide on the date, or the parents may decide, and then the date is set, and it's a huge, traditionally it's a huge ceremony.ហើយការរៀបការរៀបការពិធីដ៏ធំមួយគឺធម្មតាគេប្រារព្ធឡើងក្នុងបីថ្ងៃ Buddhist monks participating in the ceremony ដូចជាគេនិមន្តព្រះសង្ឃឲ្យចូលរួមផ្ដល់ invited to participate ហើយនឹងគេ It's not a personal matter it's a family matter between the two parties or two families and also it's a communal matter that the people in the village were invited to authorize such a marriage they unfortunately immediately before the Khmer Rouge because the war was becoming very tough the a lot of marriages were very simplified and many people could marry only within one day and no lightning and no big sounds but it's only for like 3-4 years immediately before the communion thank you very much សំលេងច្រើនទេសូមសង្ខេបប៉ុណ្ណេះសូមអរគុណចាសសូមអរគុណដើម្បីបញ្ជាក់នៅលើចំណុចនេះឲ្យរត់តែច្បាស់សូមឲ្យអ្នកជំនាញជួយបញ្ជាក់ថាតើការរៀបអភិបាលបែបប្រពៃណីមុនរបបខ្មែរក្រហមនឹងមានការរៀបចំនឹងសម្រាប់ពីឪពុកម្ដាយឬក៏ត្រូវតែមានការរៀបចំនឹងសម្រាប់ពីអាជ្ញាធរមានសមត្ថកិច្ចឬក៏អាជ្ញាធរស្រុកដែរOkay, thank you very much. Theកាសុមីសូមអរគុណចំពោះចម្លើយដើម្បីឆ្លើយបានត្រឹមត្រូវការដែលភាគច្រើនចំពោះឪពុកម្ដាយខាងកូនកំមុំគេជាអ្នកសម្រេចហើយឪពុកម្ដាយខាងប្រុសវិញគេសម្រេចទៅលើថ្ងៃខែដែលខាងស្រីគេយល់ស្របអ្វីដែលជាការអនុញ្ញាតពីអាជ្ញាធរវិញគឺថាវាអាចនឹងគេតម្រូវឲ្យចុះបញ្ជីឬចុះអត្រានគរបាលនៅAnd this is a process to authorize marriage. គេអញ្ជើញប្រធានភូមិហើយនឹងឲ្យចូលរួមក្នុងពិធីនោះដែរបាទតើការអញ្ជើញប្រធានភូមិឬក៏មេឃុំឲ្យចូលរួមនោះគ្រាន់តែជាស័ក្តិសិទ្ធិដើម្បីបំពេញបែបបទរដ្ឋបាលទេឬក៏គាត់ចូលរួមក្នុងនាមជាអ្នកសម្រេច
ថាតើអ្នកណាត្រូវការជាមួយអ្នកណាExcuse me, I do not have answer to this question. ខ្ញុំសូមអភ័យទោសខ្ញុំមិនអាចឆ្លើយនឹងសំណួរនេះបានទេសាភ្រិញ្ញា សំណួរមួយទៀតដែរខ្ញុំចង់និយាយលម្អិតអំពីបែបបតឬក៏ទំលាប់នៃការជ្រើសរើសគូសកលនៅមុនរបបផ្នែកក្រហមលោកស្រីបានបញ្ជាក់មុននេះបន្តិចហើយប៉ុន្តែដើម្បីឲ្យរត់ទៅច្បាស់តើនៅមុនរបបខ្មែរក្រហមការរៀបចំទុកដាក់កូនប្រុសស្រីឬក៏ការជ្រើសរើសគូសកលជាធម្មតានឹងមានការពិភាក្សារវាងចាស់ទុំទាំងសងខាងមានន័យថាទាំងចាស់ទុំខាងប្រុសនិងខាងស្រីពិភាក្សាគ្នាហើយបានមានការចូលរួមពីគូសកលទាំងខាងប្រុសទាំងខាងស្រីដឹងឮអំពីព័ត៌មានដែលពួកគាត់នឹងត្រូវរៀបការហើយពិចារណាថាតើពួកគាត់ត្រូវរៀបការដែរតើនីតិវិធីនៃការធ្វើហ្នឹងវាយ៉ាងណាដែរសូមលោកសីជួយរៀបរាប់លម្អិតហើយអ្នកណាខ្លះចូលរួមវិភាសាឲ្យសម្រេចពីការរៀបការនេះExcuse me. So this is question about the marriage before the Khmer Rouge. Is it correct? ការរៀបការមុនរបបខ្មែរក្រហមមែននេះ Then let me continue.Your question is about the selection of the partner. តើតើតើការជ្រើសរើសគូស្រករបស់នៅក្នុងការរៀបការនៅណាជាអ្នកសម្រាប់ជាអ្នកជ្រើសរើសតើចង់សួរបែបនោះឬយ៉ាងណាអញ្ចឹងខ្ញុំសូមរៀបចំ clear ឡើងវិញThe parents កូនស្រីដែលនៅលីវមិនតាន់រៀបការជាងឪពុកម្ដាយជាអ្នកសម្រាប់ their parents or parents before the war according to my study in that case her sisters her brothers her relatives who were ដោយសារសង្គ្រាមគឺថាមានម្ដាយមីងឪពុកមីឬក៏បងប្អូនប្រុសស្រីជាអ្នកជួយសម្រាប់រីឯកូនស្រីនឹងមិនមានអំណាចសម្រេចថាទេឬក៏ព្រមនោះទេគឺមានអ្នកផ្សេងជាអ្នកជួយសម្រេចចំពោះកូនប្រុសដែលនៅលីវដែលមិនតាន់រៀបការនោះគាត់អាចសុំទៅឪពុកម្ដាយឬក៏សាច់ញាតិដែលអ្នកមានអំណាចមេបាជាដើមនោះដើម្បីរៀបចំSo it could be from the boy to the eldest. And then it is now the eldest's hand to approve or to allow and then to decide and to start negotiation with the parents of the groom to the bride. So decision making power lies on basically on the parents.And the selection in that matter also, the parents selected who is a nice match for their daughters or for their son. ណជាអ្នកដែលសមស័ក្តិសមនឹងកូនប្រុសកូនស្រីរបស់ខ្លួននឹងគឺពុកម្ដាយទាំងសងខាងក៏គេជាអ្នកជួយសម្រេចដែរតាមនៅមុនរបបខ្មែរក្រហមហេតុអ្វីបានជាមានការចូលរួមពីឪពុកម្ដាយក្នុងការសម្រេចចិត្តដល់ការរៀបការរបស់កូនប្រុសកូនស្រី Thank you so much. Traditionally, in Cambodian culture, as in many other cultures,កម្ពុជាក៏ដូចនៅក្នុងកម្ពុជាដូចជាវប្បធម៌របស់ជាតិមួយចំនួនដែរគឺថាកូនប្រុសកូនស្រីមិនមានអំណាចទាំងស្រុងទេហើយគេចាត់ទុកថាឪពុកម្ដាយជាអ្នកមានអំណាចក្នុងការធ្វើការជ្រើសរើសសម្រាប់កូនកូនរបស់ខ្លួនទៅនឹងការអប់រំហើយនឹងសិទ្ធិលើការរៀបការកូនចៅនោះផងដែរ So that's why parents had to engage in the decision making of the decision for the marriage of the children. ចឹងគឺមូលហេតុនេះហើយគឺឪពុកម្ដាយជាអ្នកចូលរួមក្នុងការធ្វើសិទ្ធិសម្រាប់ក្នុងការរៀបIt's not only for the marriage. Children's life are decided by the parents. គឺថាជីវិតអនាគតរបស់កូនកូនពេលខ្លះឪពុកម្ដាយជាអ្នកសម្រេចដែរតាមនមុនរបបខ្មែរក្រហមបរោះឬស្ត្រីអាចបដិសេធមិនព្រមរៀបការ
នៅពេលដែលមានការស្នើឡើងដោយចាស់ទុំដែរឬទេAs far as I understand from my research, តាមអ្វីដែលខ្ញុំយល់តាមរយៈការសិក្សាស្រាវជ្រាវរបស់ខ្ញុំស្ទើរតែនារីទាំងអស់ expected and hoped to their mothers fathers to make a decision for them ឲ្យឪពុកម្ដាយជាអ្នកធ្វើសេចក្តីសម្រេចឲ្យខ្លួន because they are waiting for their spouse to be decided by the parents ក្នុងការឆ្លើយបដិសេធទេពីព្រោះគេពឹងផ្អែកលើឪពុកម្ដាយជាអ្នកជ្រើសរើសឲ្យគេចំពោះកូនប្រុសវិញ I would say technically he could say no but I don't have any account that the boys refused to say no to the decision by the parents ដែលថាកូនប្រុសអាចបដិសេធពេលដែលឪពុកម្ដាយផ្គូផ្គងឬឲ្យហើយនឹងអាចបដិសេធបានប៉ុន្តែខ្ញុំគិតថាគេអាចធ្វើបានគ្រាន់តែមិនមានភ័ស្តុតាងតើលោកស្រីអាចលើកជាឧទាហរណ៍មួយចំនួនពាក់ព័ន្ធទៅនឹងមូលហេតុដែលបរោះឬក៏ប្រសិនបើអាចស្ត្រីបដិសេធមិនព្រមរៀបការដែរទេដោយសារកត្តាអ្វីខ្លះ The អ្នកជំនាញកាស៊ូមីwoman that I met in my study ស្ត្រីម្នាក់ដែលខ្ញុំបានជួបនៅក្នុងការសិក្សាស្រាវជ្រាវគាត់បានបដិសេធមិនរៀបការនៅក្នុងរបបខ្មែរក្រហម She could refuse to marry before the Khmer Rouge គាត់បញ្ជាក់ថាគាត់អាចបដិសេធបានមិនសម័យខ្មែរក្រហមគាត់ចង់រៀនខាងដុកទ័រខាងវេជ្ជសាស្ត្រហើយបានជ្រើសរើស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 ខាងដុកទ័រខាងរៀបចំឲ្យរៀបការជាមួយប្អូនស្រីគាត់ប្អូនស្រីគាត់ជាមួយបរិះនោះទៅវិញបាទ តាមមុនរបបខ្មែរក្រហមនឹងមានការដាក់ទណ្ឌកម្មដែរទេនៅលើបរិះឬស្ត្រីដែលមិនព្រមរៀបការឬក៏បដិសេធមិនព្រមរៀបការឧទាហរណ៍ករណីដែលលោកសីបានរៀបរាប់មុននេះស្ត្រីដែលបដិសេធមិនព្រមរៀបការIt's interesting question. I don't know. I've never thought about it, but I don't know គួរឆាប់អរំខ្ញុំមិនដែលបានគិតដល់ទេប៉ុន្តែខ្ញុំមិននឹកឃើញករណីណាមួយដែលកូនប្រុសឬក៏កូនស្រីត្រូវបានដាក់ទោសឬក៏ដាក់វិន័យស្ដីបន្ទោសអ្វីចំពោះការបដិសេធមិនព្រមរៀបការតាមគំនិតរបស់ពុកម្ដាយទេគឺខ្ញុំមិនធ្លាប់ប្រទះករណីបែបនេះពាក់ព័ន្ធទៅនឹងអាពាហ៍ពិពាហ៍ដែលរៀបចំឡើងតាមបែបប្រពៃណីនៅកម្ពុជាមុនរបបខ្មែរក្រហមដែលជាការរៀបចំតាមបែបប្រពៃណីហើយមានការដឹងឮពីសម័យខ្លួនអ្នកដែលត្រូវរៀបការខ្ញុំសូមលើកយោងដល់ការសិក្សាស្រាវជ្រាវមួយចុះខែតុលាឆ្នាំ2014ដែលមាននៅក្នុងសៀវភៅដែលនិពន្ធដោយ The Language Stressor Kim and Tang ដែលមានចំណងជើងថាកែប្រែខ្លួនប្រាណដូចខ្មោចផ្នែកដែលនិយាយពីការសិក្សាពីផលប៉ះពាល់នៃអាពាហ៍ពិពាហ៍ដោយបង្ខំនៅក្នុងរបបខ្មែរក្រហមគឺឯកសារ E3 លើ9614នៅត្រង់ EN ជាភាសាខ្មែរ010370 EN ជាភាសាសំទោសមួយនេះជាភាសាអង់គ្លេស EN ជាភាសាខ្មែរគឺ012123 មិនមានការបកប្រែជាភាសាបារាំងទេនៅក្នុងនោះអ្នកនិពន្ធបានលើកយោងស្នាដៃរបស់អ៊ីហ៊ីផារ៉ាដែលគាត់បានរៀបចំការសិក្សាលំអិតបែបនរវិជាអំពីជីវិតអ្នកភូមិនៅរបបខ្មែរក្រហមសូមជញ្ជួយលោកមេធាវី
កាពីលោកគ្រូសំផនExcusez-moi d'interrompre, Monsieur le Président, simplement, nous n'avons pas eu le... J'ai compris qu'il n'y avait pas de RN en français, mais nous n'avons pas eu de RN en anglais. Donc, est-ce que c'est possible de répéter le RN? EN ជាភាសាអង់គ្លេសគឺ01 03 70 40ហើយសូមការអនុញ្ញាតពីលោកប្រធានដើម្បីដាក់បង្ហាញឯកសារនេះនៅលើអេក្រង់ដើម្បីឲ្យអ្នកជំនាញអាចតាមដានបានផងដែរនៅក្នុងការសិក្សារបស់ The Language នេះមានផ្នែកមួយដែលនិយាយអំពីការសិក្សាពីផលប៉ះពាល់នៃអាពាហ៍ពិពាហ៍ដោយបង្ខំនៅក្នុងរបបខ្មែរក្រហមហើយគាត់បានយោងដល់ស្នាដៃរបស់ AB Hara ដែលបានរៀបចំជាការសិក្សាលំអិតបែបនរវិជ្ជាអំពីជីវិតអ្នកភូមិនៅមុនពេលរបបខ្មែរក្រហមដែលការសិក្សាទាំងនោះរួមមានពិធីរៀបការការរៀបការមានន័យថាការរៀបការនៅក្នុងថ្ងៃរៀបការតែម្ដងមានសកម្មភាពអ្វីខ្លះនៅក្នុងភូមិមួយដែលមានឈ្មោះថាភូមិស្វាយជាភូមិមួយនៅក្នុងប្រទេសកម្ពុជាការសិក្សាបានរៀបរាប់អំពីកម្មវិធីបែបបត់នៃការរៀបអាពាហ៍ពិពាហ៍តាមបែបប្រពៃណីដែលធ្វើឡើងចាប់ពីឆ្នាំ1959ដល់ឆ្នាំ1960អេហ៊ីបារ៉ាបានរៀបរាប់អំពីការសូមរៀបការតាមបែបលក្ខណៈប្រពៃណីជាធម្មតាមួយហើយខ្ញុំសូមដកស្រង់តាមទំនៀមទម្លាប់ដ៏ល្អបំផុតបរិះវ័យក្មេងសម្រាប់ចិត្តដោយខ្លួនគាត់ថាតើត្រូវរៀបការជាមួយនរណាហើយពេលគាត់សម្រាប់ចិត្តរួចហើយគាត់ក៏សុំឪពុកម្ដាយរបស់គាត់ឲ្យចាប់ផ្ដើមសួរនាំទៅក្រុមគ្រួសារខាងកូនស្រីនៅពេលដែលក្រុមគ្រួសារខាងកូនស្រីយកការសុំរៀបការនោះស្ត្រីវ័យក្មេងខ្លួននាងត្រូវបានពិគ្រោះយោបល់និងជាថ្មីម្ដងទៀតបើតាមប្រពៃណីនាងមានសេរីភាពដើម្បីទទួលយកឬច្រានចោលនៅសំណើនេះបញ្ចប់ការដកស្រង់ដើម្បីបន្ថែមពីលើនេះទៀតមានការសិក្សារបស់ The Language និងស្នាដៃរបស់អ្នកដទៃទៀតគឺឯកសារដដែលនៅ EN ជាភាសាអង់គ្លេសដដែលប៉ុន្តែជាភាសាខ្មែរចុះមកខាងក្រោមពីរទំព័រក្រោយពីបានពិនិត្យលើលទ្ធភាពនៃការស្រាវជ្រាវស្ដីអំពីការរៀបចំតាមបែបប្រពៃណីនៅកម្ពុជាដែលពាក់ព័ន្ធនឹងការរៀបការដោយមានការយល់ព្រមពីបុរសនិងស្ត្រីដែលត្រូវរៀបការនោះគាត់បានធ្វើសេចក្តីសន្និដ្ឋានថាខ្ញុំដកស្រង់ជាសង្ខេបមង្គលការតាមបែបលក្ខណៈប្រពៃណីមុនរបបខ្មែរក្រហមមានលក្ខណៈសំខាន់ពិសេសសម្រាប់គូស្វាមីភរិយាក្រុមគ្រួសារនិងសហគមន៍ទាំងមូលរួមទាំងវិញ្ញាណក្ខន្ធដូនតាផងដែរអាពាហ៍ពិពាហ៍ទាំងនោះភាគច្រើនត្រូវបានរៀបចំជាញឹកញាប់បំផុតដោយមានការយល់ព្រមពីអ្នកដែលគេចង់រៀបការតាមទំនៀមទម្លាប់កម្រត្រូវបានបង្ខំបង្ខំបើយោងតាមការស្រាវជ្រាវដែលមានកន្លងមកខ្ញុំបញ្ចប់ការដកស្រង់យោងតាមការសិក្សាស្រាវជ្រាវដែលខ្ញុំបានរៀបរាប់ជម្រាបជូនលោកស្រីមុននេះតើមតិយោបល់ដែលបានលើកឡើងខាងលើនេះមានភាពស្របគ្នាទៅនឹងផលិតផលនៃការសិក្សាស្រាវជ្រាវរបស់លោកស្រីពាក់ព័ន្ធទៅនឹងការរៀបការតាមបែបប្រពៃណីនៅមុនរបបខ្មែរក្រហមដែរទេThank you very much. Yes, I think it's largely the same as to my opinion. But from my studies, even though the single girls were consulted by her parents about her marriage, they blindly agreed.នាងក៏ដោយគឺនាងត្រូវយល់ស្របដោយមិនបានពិចារណាអ្វីទេចឹងគឺថាខ្ញុំមិនគិតថាជាការយល់ព្រមដោយពិតប្រាកដនោះទេពីព្រោះគាត់មិនបានជ្រើសរើសបុរសនោះដោយផ្ទាល់ខ្លួនទេដើម្បីបញ្ជាក់លើចំណុចនេះតើស្ត្រីដែលត្រូវរៀបការ
ត្រូវបានគេពិគ្រោះយោបល់ហើយនឹងបានទទួលព័ត៌មានពីបរិះដែលគាត់ទៅរៀបការមុនការដែលគាត់សម្រេចបដិសេធឬក៏ទទួលយកសំណើដែរទេIt depends on the parents. គឺអាស្រ័យទៅលើឪពុកម្ដាយ How much information they give to their daughters. ដែលត្រូវផ្ដល់ទៅឲ្យកូននោះ Many women that I interviewed. ស្រីជាច្រើនដែលខ្ញុំបានសម្ភាសន៍នោះគឺថាថ្ងៃខែដែលត្រូវរៀបការនេះគឺជាថ្ងៃទី1ដែលពួកគាត់បានជួបប្ដីរបស់គាត់គាត់មិនដែលបានជួបពីមុននោះទេប៉ុន្តែជាថ្មីម្ដងទៀតthey don't regard as unfortunate marriage គឺគេមិនយល់ថាជាការរៀបការជាដែលមិនល្អទេពីព្រោះគេពឹងផ្អែកលើឪពុកម្ដាយជាអ្នកសម្រេចឲ្យពួកគាត់តើការសម្រេចរៀបការនោះជាការសម្រេចបែបលក្ខណៈគ្រួសារឬក៏ជាការសម្រេចដែលមានការចូលរួមពីអាជ្ញាធរ If I understand the question correctly បើខ្ញុំយល់សំណួរបានត្រឹមត្រូវគឺថាគឺជាបញ្ហាគ្រួសារ 100%មានការជូនដំណឹងទៅអាជ្ញាធរបន្ទាប់ពីអ្វីៗបានសម្រេចរួចហើយនៅក្នុងក្រុមចំណោមក្រុមគ្រួសារនោះចាសសូមអរគុណមុនលោកលោកស្រីក៏បានពិពណ៌នាដោយសង្ខេបអំពីការរៀបការតាមបែបប្រពៃណីថាមានកម្មវិធីអ្វីខ្លះហើយមានការចូលរួមពីអ្នកណាខ្លះដែរប៉ុន្តែខ្ញុំចង់ឲ្យលោកស្រីជួយបញ្ជាក់អំពីពេលវេលាតើបន្ទាប់ពីមានសំណាលសុំឧទាហរណ៍ពីខាងកូនប្រុសទៅខាងកូនស្រីហ្នឹងតើរយៈពេលនីមួយនីមួយគម្លាតពីរយៈពេលនៃកម្មវិធីនីមួយនីមួយហ្នឹងគឺយ៉ាងណាដែរជាឧទាហរណ៍បើសិនបើមានការស្នើសុំពីខាងកូនប្រុសទៅចាស់ទុំខាងកូនប្រុសដើម្បីឲ្យចូលទៅសួរនាំឬក៏ហៅថាចែកចូលទៅខាងកូនស្រីហ្នឹងរយៈពេលយ៉ាងណាហើយគម្លាតពីរយៈពេលមួយទៅកម្មវិធីមួយទៀតហ្នឹងយ៉ាងណាដែរI cannot generalize. ខ្ញុំមិនអាចនិយាយជាទូទៅថាតើត្រូវពេលត្រូវការរយៈពេលប៉ុន្មានបន្ទាប់ពីការចាប់ផ្ដើមកម្រិតដំបូងឬក៏ចែកចូវដំបូងដល់ថ្ងៃរៀបការនោះទេប៉ុន្តែចំពោះអាពាហ៍ពិពាហ៍ arranged in a short manner ភាគច្រើនត្រូវបានរៀបចំក្នុងរយៈពេលខ្លីគឺថាអាចនឹង It may take a half year.អាចនឹងរយៈពេលសប្តាហ៍ឬក៏ពេលខ្លះការរៀបចំត្រូវរងចាំដល់មួយឆ្នាំចំពោះករណីដែលកើតឡើងក្នុងឆ្នាំ1973-1974នៅពេលដែលក្រុមគ្រួសារខាងកូនស្រីព្រួយបារម្ភអំពីសន្តិសុខនោះខ្ញុំមានពលរដ្ឋថាពួកគេបានប្រញាប់ដើម្បីរៀបការបានឆាប់ឆាប់ពីព្រោះកថាដែលមានការទម្លាក់គ្រាប់បែកធ្វើឲ្យមានការភ័យខ្លាចក្នុងការរស់នៅរាល់ថ្ងៃអញ្ចឹងឪពុកម្ដាយនឹងគិតថាសំខាន់ណាស់ត្រូវតែមានការការពារឲ្យបានឆាប់ឆាប់នៅក្នុងអំឡុងពេលនេះក៏ប៉ុន្តែมันកើតទូទាំងប្រទេសទេនៅក្នុងតំបន់មួយចំនួនទេដំណើរការរៀបចំការរៀបការនឹងចាប់ផ្ដើមឡើងដែលថាខាងប្រុសចាប់ផ្ដើមហើយខាងស្រីយល់ព្រមទៅថាអាចផែនជាជំនួនមួយទឹកពីទឹកបន្ទាប់មកបានគេចាប់ផ្ដើមភ្ជាប់ពាក្យហើយនឹងរៀបការបន្ទាប់ជួននៅក្នុងករណីដែលមានកំជាប់ពាក្យឬក៏ការភ្ជាប់ពាក្យមុនពេលរៀបការតើជាធម្មតារយៈពេលនៃការរងចាំនឹងប៉ុន្មានដែរខ្លីបំផុតប៉ុណ្ណាហើយអាចយូរបំផុតដល់រយៈពេលណាដែរ
I'm sorry, I don't have answer to this question. អ្នកជំនាញសំភៃទោសសព្រញ្ញាខ្ញុំអត់មានចម្លើយទៅនឹងសំណួរនេះទេ។ចាគុណ។សំណួរមួយទៀត។តើយោងតាមការសិក្សាស្រាវជ្រាវរបស់លោកស្រីនៅមុនរបបផ្នែកក្រហមមានហេតុផលចម្បងអ្វីខ្លះដែលទាំងខាងកូនប្រុសទាំងខាងកូនស្រីនិងខាងក្រុមគ្រួសាររបស់ពួកគាត់ទាំងពីរហ្នឹងគិតថាគួររៀបការហើយការរៀបការហ្នឹងគួរត្រូវធ្វើតាមបែបប្រពៃណីThe marriages in the Khmer Rouge was completely different from the traditional marriages. From the traditional marriages. ការរៀបការនៅក្នុងខ្មែរក្រហមគឺខុសគ្នាឆ្ងាយពីការរៀបការតាមប្រពៃណី តើមានហេតុផលចម្បងផ្សេងដែលប្រជាពលរដ្ឋកម្ពុជានៅមុនរបបខ្មែរក្រហមគិតថាការរៀបការតាមបែបប្រពៃណីនេះមានសារៈសំខាន់ចំបងអ្វីខ្លះដែរទេThe traditional marriage should include the participation of the parents and family members ការចូលរួមរបស់ឪពុកម្ដាយហើយនិងសមាជិកក្រុមគ្រួសារដែលជាអ្នកប្រពៃពិធីអាពាហ៍ពិពាហ៍ rush time ហើយការងារទាំងអស់នេះមិនកើតមានឡើងទេនៅក្នុងសម័យខ្មែរក្រហម ចុះអំពីបុរសនិងស្ត្រីដែលពួកគាត់ត្រូវរៀបការជាមួយនឹងគ្នាហ្នឹងតើមានការគិតគូរអំពីឋានៈតើមានករណីដែលមានអ្នកក្រមានជីវភាពក្រីក្រអាចរៀបការជាមួយនឹងអ្នកដែលមានជីវភាពទូធាគ្រួសារដែលទូធាឬក៏អ្នកដែលមានកម្រិតសិក្សាខ្ពស់អាចរៀបការជាមួយនឹងអ្នកដែលមានកម្រិតសិក្សាមធ្យមឬក៏ទាបបានដែរឬទេនៅក្នុងការរៀបអាពាហ៍ពិពាហ៍មុនរបស់ខ្មែរក្រហមIt was the marriages before the Khmer Rouge was very much ការរៀបអាពាហ៍ពិពាហ៍មុនរបបខ្មែរក្រហមវាពិចារណាជាបញ្ហាក្នុងគ្រួសារជាពិសេសពីគ្រួសារខាងប្រុសនិងខាងស្រីដែលគេត្រូវតែយល់ព្រមលើការរៀបអាពាហ៍ពិពាហ៍It would be very difficult to match a girl from completely different from social background to marry to a man who is living in another world. So mostly, for example, the farmers were married among the farmers.បុរសស្រីដូចជាកូនស្រីកសិករត្រូវគួរតែរៀបការជាមួយនឹងកូនប្រុសកសិករកូនស្រីអ្នកជំនួញក៏បីតែរៀបការជាមួយអ្នកជំនួញរីឯកូនស្រីរបស់គ្រួសារអ្នកមានការអប់រំក៏បីតែរៀបការជាមួយនឹងអ្នកមានការអប់រំជាហើយចំពោះកូនស្រីដែលឋិតនៅក្នុងគ្រួសារដែលមានការអប់រំកូនស្រីនោះក៏រំពឹងថាពុកម្ដាយនឹងផ្សំគុំខ្លួនជាមួយនឹងបុរសម្នាក់ដែលមានការអប់រំផាកផែឬខ្ពស់ជាងនាងចា៎គុណនិយាយអំពីបរិយាកាសនៅថ្ងៃរៀបការនៅមុនរបបខ្មែរក្រហមតើនៅថ្ងៃរៀបការហ្នឹងកម្មវិធីហ្នឹងគេចាប់ដើមដោយរបៀបណាហើយមានការចូលរួមយ៉ាងណាដែរហើយការចូលរួមរបស់ចាស់ទុំញាតិមិត្តដែលមកដល់ផ្ទះរបស់កូនស្រីនោះមានសារៈសំខាន់យ៉ាងណាដែរចំពោះកម្មវិធីរៀបការបែបប្រពៃណីនោះ Excuse me so it's in the Khmer Rouge time ជំនាញសំភៃទោះតើមុនសម័យខ្មែរក្រហមឬ Before the Khmer Rouge timeat the wedding សម័យមុនខ្មែរក្រហមនៅក្នុងការរៀបអាពាហ៍ពិពាហ៍គឺជាពេលវេលាជាពេលវេលាមួយដែលសហគមន៍ប្រជាជននៅក្នុងភូមិឃុំនឹងគេស្វាគមន៍ចូលរួមគឺ parents relatives even from far away
And also people in the villages that include the neighbors, maybe sellers, the local authorities such as village chief, etc. They were all expected to join. ចាសសូមអរគុណនៅលើប្រធានបទនេះដដែលគឺមុនរបបខ្មែររហមក្រោយពីថ្ងៃរៀបការរួចតើស្វាមីភរិយាថ្មីដែលទើបតែរៀបការនឹងរស់នៅជាមួយគ្នាដែរឬទេហើយក្នុងករណីដែលពួកគាត់រៀបការហើយពួកគាត់មិនចុះសម្រុងនឹងគ្នាតើពួកគាត់មានសិទ្ធិក្នុងការ Technically, it was possible that the married couple seek for divorce, but because at that time Cambodia was still following the polygamy system. So men could keep several wives. There is no reason that he may divorce a wife. He could just keep several multiple wives. And for women's side, it's a very shameful conduct if she is divorced at any cost. So it was extremely rare from both male side and female side reasons that they had divorced. But there was a divorce, and people, I have an account that woman divorced. And I could imagine that it was an extremely tough decision for woman to decide on the decision from her side. But it was possible to divorce somebody. ក្រោយពីថ្ងៃរៀបការតើស្វាមីភរិយាទៅសិតក្រោមបញ្ជាឬក៏ពួកគេត្រូវបានណែនាំឬក៏ប្រាប់ថាពួកគេត្រូវតែរស់នៅហើយនឹងរួមមេត្រីជាមួយគ្នាឬក៏ពួកគេមានសិទ្ធិសម្រេចអំពីការងារទាំងអស់នេះ So parents should not tell the daughter how they should behave in the night of the wedding. I remember some women were told to be obedient to the husband in the night of the wedding, but it's against I don't think so that the parents educated anything about sexualities among the women, even between the mother and the daughters. But perhaps one of the common conversations that people before the Khmer Rouge, or even now, have in Cambodian society is people tended to ask about a child. Do you have a child? How many children do they have? It's a very common conversation. So parents were inquiring about their daughters or sons, that are you expecting a child, do you have a child, etc. But I think that's the maximum of their inquiry level in regard to the reproductive health issues. តាមការសិក្សាស្រាវជ្រាវរបស់លោកស្រីតើធ្លាប់មានករណីដែលចាស់ទុំឬក៏ឪពុកម្ដាយខាងប្រុសឬខាងស្រីខាងណាមួយក៏បានធ្លាប់ណែនាំឲ្យ
ពួកគេត្រូវតែមានកូនដើម្បីបន្តវងត្រកូលអញ្ចឹងហើយមានការបញ្ជាថាដាច់ខាតត្រូវតែធ្វើដូច្នេះដែរឬទេហើយនៅក្នុងករណីដែលមានករណីដូច្នេះកើតឡើងតើធ្លាប់មានស្ត្រីឬក៏បុរសអាចបដិសេធថាមិនអាចធ្វើបានឬក៏គាត់មានសិទ្ធិក្នុងការសម្រេចអំពីបញ្ហាទាំងអស់នេះដែរឬទេI do not recall any accounts that the parents made explicit instructions to their children before the Khmer Rouge that they should have a child in order to keep the family line. But I may be wrong because even nowadays in Cambodia, parents are asking this. And I don't know if it's called instructions.បើទោះជាការបង្គាប់ការណែនាំឬក៏ជាការផ្ដល់មតិយោបល់ឬក៏ជាសំណួរតាមបែបផ្ដល់មតិយោបល់ថាគួរតែក៏ដោយតើកូនប្រុសស្រីឬក៏គូស្វាមីភរិយានឹងគាត់មានសិទ្ធិសម្រេចឬក៏បដិសេធមិនធ្វើតាមដែរឬទេI'm sorry, I forgot to answer to the second question. In English, it says that the parents instructed that they should have a child. And if I understand it correctly, I don't think so that parents said they should have a child. But they would suggest that they want a grandchild.To be born. So it's directing the same thing that the married couple should have a child, but I don't think so parents would instruct their daughters or son that you should have a child. But on the other hand, as I said, there is a social pressure not only from the parents or siblings but from the community that once you are married in Cambodian societies, you should have a child. This is the social pressure that we still have now. And while women or men had the right to say no before the Khmer Rouge time. Technically, it was possible because there was an abortion possible for women. But if I imagine whether women or men said no to their parents that they choose not to have a child,It's revolutionary and it's unimaginable. I cannot imagine that family before the Khmer Rouge had such a conversation. So, to rephrase it, I don't think so from my research.តាមការសិក្សាស្រាវជ្រាវរបស់ខ្ញុំមិនគិតថាឪពុកម្ដាយប្រាប់ទៅកូនថាណែ There was not such an instruction by the parents, but they would ask them that they want to have a grandchild, etc. It's not an instruction to say. And if the parents ask a daughter, if you are married, as you are married now, are you expecting a baby?I cannot imagine the situation the daughter would reply to the mother or father that I decided not to have a child. I don't think so it was possible for a woman to say that. And on the same token, men, they would not say that. But I don't think so it was possible for a woman to say that.តាមនៅមុនរបបខ្មែរក្រហមការរៀបការតាមបែបប្រពៃណីបានធ្វើឡើងហើយក្រោយពីការរៀបការគូស្វាមីភរិយាដែលរស់នៅជាមួយគ្នានឹងគាត់សម្រេចអំពីក
ការរួមរស់នៅជាមួយគ្នាការរួមមេត្រីជាមួយគ្នាដោយខ្លួនឯងឬក៏មានការសម្រេចឬក៏ណែនាំពីគោលនយោបាយពីរដ្ឋពីថ្នាក់ស្រុកថ្នាក់ភូមិមកដែរThe, during the Khmer Rouge time, some, excuse me, could you rephrase the question again in a brief? ដើម្បីឲ្យងាយយល់និងខ្លីតើនៅមុនរបបខ្មែរក្រហមក្រោយពីគូស្វាមីភរិយាបានរៀបការជាមួយនឹងគ្នាហើយតើពួកគាត់មានសិទ្ធិសម្រេចអំពីការរួមភេទជាមួយគ្នាដោយខ្លួនឯងឬក៏មានគោលនយោបាយអំពីអញ្ញាធម៌ថ្នាក់ភូមិថ្នាក់ស្រុកអំពីផែនការទាំងអស់នេះដែរIt was a very personal matter. So the outsiders, except husband and wife, could deal with it. Even orally, they would not instruct to consummate a marriage. I remember that I met a woman who said she was married before the Khmer Rouge, but she didn't consummate her marriage in the beginning for 3 months or so, because she was very shy, and her husband also very shy, because they were signed or instructed to marry by their parents, and it was just fine. And I think that was the case with many couples, because many couples met for the first time on the arranged wedding day. And maybe they were very shy, and that's a very honest feeling. And so, if you look at it, you can see that you can't see it, you can't see it, you can't see it, you can't see it. Thank you, Mr. Mien. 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 Thank you, Mr. President, Your Honours, Council, and experts. Mr. President, if I can just begin by providing the expert with some documents Notified to the President a few weeks ago, and a set of minutes that he just talked about. អតីតមុននេះរួចបង្ហាញក៏ដូចជាការបង្ហាញទៅដល់អ្នកជំនាញនៅផែនទីផងដែររដ្ឋបាលការយកឯកសារនេះជូនលោកអ្នកជំនាញ Thank you good morning Miss Expert បាទរនសួស្តីកញ្ញាអ្នកជំនាញ But we may just refer to ខ្ញុំសូមយោងទៅទុកពីបីទំព័រនៃសភៅរបស់លោកស្រីគឺថានៅទំព័រដំបូងយើងឃើញមានចំនួនជាច្រើនឬក៏នៅខាងក្បែរទំព័រនេះក៏យ៉ាងដូចនោះដែរដោយសារតែការបកព្រីនចេញមកខាងក្រៅក៏ប៉ុន្តែលោកប្រធានខ្ញុំសូមអនុញ្ញាតពីលោកប្រធានអនុញ្ញាតឲ្យខ្ញុំបង្ហាញបញ្ចាំងបង្ហាញនៅលើអេក្រង់នៅសម្រងមួយចំនួនផងដែរដើម្បីងាយស្រួលតាមហើយនៅសល់ពេល2-3នាទីទីទេត្រូវសម្រាប់ភាសាបាយត្រង់ខ្ញុំសូមពន្យល់អំពីគោលបំណងរបស់ខ្ញុំដែលខ្ញុំត្រូវសួរទៅទៅកញ្ញាអ្នកជំនាញនៅព្រឹកនេះតាមរយៈការរបស់ខ្ញុំក៏ marriages duringខ្ញុំក៏សូមនិយាយអំពីការរៀបការនៅក្នុងសម័យខ្មែរក្រហមដែលយើងបានពិភាក្សាពីការរៀបការនៅមុនសម័យខ្មែរក្រហមគឺការរៀបការនៅក្នុងសម័យខ្មែរក្រហមគឺយើងចង់ដឹងថាតើមានការខុសគ្នាមានការផ្ទុយគ្នាមានការកែប្រែទៅដល់ការរៀបរបបរៀបការនៅក្នុងសម័យខ្មែរក្រហមដែរឬក៏អត់ដូច្នេះសំណួរដំបូងរបស់ខ្ញុំទៅកាន់លោកស្រីគឺនៅក្នុងសម័យខ្មែរក្រហមនៅពេលដែលខ្មែរក្រហមឡើងកាន់កាប់អំណាចរួចមក
fundamentally changed? And if you could just answer in brief, and then I'll follow up with some specific questions. Yes, thank you so much. When the Khmer Rouge took power, they fundamentally changed all the system of marriages. So, in terms of your evidence earlier, you said that marriage before the Khmer Rouge period was a family matter, 100% family matter between the bride and groom to be, between the parents. In the Khmer Rouge period, was the authorization or the marriage process, was that a family matter, or was it a state matter, a Khmer Rouge matter? Can you explain? The process of the marriages varied in many ways, but Khmer Rouge had absolute right to authorize the marriage. And just going on, and I want to follow your book, and particularly your book in relation to motherhood at war, pregnancy during the Khmer Rouge period. And that's at E3-10655. That's at ER-0132-2862. And in Chapter 5 of this book, you discuss marriages during the Khmer Rouge period. And in a section of that book, you discuss two ways in which man and woman would become married primarily. One, where the marriage was authorized, and another where people were forced to marry and when there was no proposal. Is that fair to say from the way that your chapter is written, that's your opinion, that largely marriages fell into those two categories, one that was authorized and others that were forced without a proposal to be put forward? And I think we have an objection, so we'll perhaps do. Revisiting a very old objection in terms of terminology used in questions. Prosecutor, I heard the words, Khmer Rouge. Now, we're not dealing today with a witness, we're dealing with an expert. The words Khmer Rouge, as such, in terms of state power, be it local or doesn't. Because it matters.
Mr. President, perhaps the reason why that terminology was used is largely because this expert uses the terminology of the Khmer Rouge regime in the book. So largely I'm tracking the evidence of the expert. And I suppose I understand what my friend's saying, but initially we're trying to discuss some concepts, and we need to speak in broader terms. But I think my friend would be happy to hear that we'll be going into more detail, and then we'll get a sense of were the leaders ordering forced marriages or ការរៀបការដោយបង្ខំដែរឬក៏អត់ឬក៏ការរៀបការដោយបង្ខំធ្វើឡើងសម្រាប់ឡើងដោយអញ្ញាធមូលដ្ឋានទេបរិស័ទតការខ្ញុំទាស់ចាំដល់វិញរបស់មេធាវីមេធាវីអាចសួរអំភ្លឺបានសូមអញ្ជើញលោកបរិញ្ញាបន្តសំណួរThank you, Your Honour. I'm happy to continue. I do not have time, but Ms. Expert, I would like to, or perhaps I will stop. Just a second. But I just want to ask you a question. Ms. Expert, ដល់ពេលជួបសម្រាប់ថ្ងៃថ្ងៃត្រង់អង្គមេប្រកាសសម្រាប់ចាប់ពីនេះតទៅរហូតដល់ម៉ោង1កន្លះរសៀលសូមអញ្ជើញចូលវិញដើម្បីបន្តកិច្ចដំណើរការសវនាការកញ្ញាសុរមីឥឡូវនេះដល់ពេលសម្រាប់ហើយកញ្ញាអាចសម្រាប់បានហើយអង្គមេអញ្ជើញកញ្ញាមកកាន់កន្លែងផ្ដល់សេវាកម្មវិញឲ្យបានមុនម៉ោង1កន្លះរសៀលបង្គាប់ឲ្យនរៈមន្ត្រីគុំខាំងនាំខ្លួនលោកឃីសំផនទៅកាន់បន្ទប់រងចាំខាងក្រោមសាសនាការនេះនិងបង្គាប់ឲ្យនាំខ្លួនគាត់ត្រឡប់ចូលរួមសវនាការក្នុងបន្ទប់សវនាការនេះវិញនៅរសៀលនេះឲ្យបានមុនម៉ោង1កន្លះសូមអញ្ជើញសម្រាប់